ជម្រាបសួរបាទវិលមកកាននេតិ reaction file ពី channel YouTube ស្តង់ដាគុណខ្មែរក៏ដូចជា Facebook page ស្តង់ដាគុណខ្មែរនៅថ្ងៃនេះស្តង់ដាគុណខ្មែរមានជាវីដេអូនៃការប្រកួតបាល់មួយរបស់កីឡាករកម្ពុជាបាទធឿនធីរ៉ាបាទដោយធឿនធីរ៉ារបស់កម្ពុជាប៉ះម្ចាស់ខ្សែក្រវ៉ាត់ប៉ុស7ថៃបាទថាលេថងនៅប្រិមត្តការប្រកួតអ្នកឈ្នះតដើមលុយបានមួយលានរៀលបន្ថែមគាត់ថាថាលេថងនេះគឺល្អប្រិមត្តណាស់បាទអើនិយាយរួមទៅខ្សែក្រវ៉ាត់ប៉ុស្តិ៍លេខ7ហ្នឹងកីឡាករថៃបានល្មមមិនអាចក្រងបានទេបាទសូមស្ដាប់ឲ្យច្បាស់ជាព័ត៌មានអញ្ចឹងបងប្អូនទាំងអស់គ្នាបាទអាតេតងទៅនឹងការប្រកួតនេះទៀតសោតយើងទៅទស្សនាបាទទាំងអស់គ្នាដូចតទៅបាទប្រិយមិត្តអស់គ្នារូបភាពបានមកដល់ហើយបងប្អូនកុំឲ្យខាតពេលវេលាយូរចូលទៅទស្សនាដូចតទៅបាទបាទធឿនធីរ៉ាឈរនៅបាទយោអ្នកឲ្យទឹកបាទអ្នកឲ្យទឹកបាទបាទដាក់ញឹមរលាក់ដាក់អេដមីនទៀតបាទធឿនធីរ៉ាឈរនៅបង្គុលក្រហមថាលេថងឈរនៅបង្គុលឃីវម្ចាស់ខ្សែក្រវ៉ាត់ប៉ុស7ថៃបាទតាត់មកជើងពីថាលេថងបាទធីរ៉ាញឹមព្រាយបាទដាក់តាត់សងវិញភ្លាមភ្លាមពីធឿនធីរ៉ាធឿនធីរ៉ាបាទបាននិយាយទៅវាយនៅកម្ពុជាបាទមករយៈពេលចុងក្រោយនេះដូចកំប្រចាញ់ណាក៏ប៉ុន្តែបាទការប្រកួតចុងក្រោយរបស់គេនៅទឹកដីថៃគឺចាញ់បាទចាញ់ទៀតបាទប្រិមត្តបាទណេះខៅម្ដាយពីធឿនធីរ៉ាបាទទៅវាយជំរុកខ្សែក្បាត់ដូចជាលុយ5សែនបាតជាងបាទ5សែនបាតជាងប្រិមត្តបាទលុយច្រើនគួរសមដែរបាទតបន្តទៀតវាយសបាយសបាយតាត់មកជើងពីធឿនធីរ៉ាប៉ះប្រដាប់ការពារសុំទោសមួយបាទខ្មែរស្រឡាញ់ក្រោមថៃស្រឡាញ់លើប្រិមត្តណាបាទសុំស្ដាប់បាទតាត់មកជើងទៀតបានណែមិនចូលពេញកញ្ចប់មាត់ពីធឿនធីរ៉ាអាចនិយាយបានថាបាទអាធឿនធីរ៉ានេះទៀតសោតគឺគេច្បាស់កែងប្រិមត្តបាទច្បាស់កែងបាទតាត់មកជើងទៀតពីធឿនធីរ៉ាតោះអីយ៉ោយអីយ៉ោយបាទរែងចកេះដាក់ទៀតតាត់មកជើងពីថលេថងតោះបន្តទៀតបាទធឿនធីរ៉ាតាត់មកជើងចូលពេញប្រឡោះគ្លីកពីថលេថងតាត់មកជើងពីធីរ៉ាធីរ៉ាឈរចំហស្ដាំក៏បានឆ្វេងក៏បានខាងម្ដាយម៉ាត់ម្ដាយពីធឿនធីរ៉ាបាទតោះបន្តទៀតវាយសបាយសបាយតាត់មកជើងពីថាលេថងបាទវាយនៅស៊ីអិនស៊ីនេះឯងព្រមិនតាត់មកជើងកាប់ចានបាទនិយាយរួមទៅថៃមក100តាត់លើ90ហើយព្រមិនណាបាទធាក់ចេញមួយពីថាលេថងម៉ាត់ម្ដាយស្របពេលដែរថាលេថងធាក់ចេញទៀតបាទលោកអាញាកណ្ដាលបាទលោករៀមកសលបាទជាអ្នកបញ្ជាការប្រកួតតោះតាត់មកជើងពីកីឡាករថាលេថងហាក់ចេញពីថាលេថងចូលចូលម៉ាត់ពស់ទឹកមួយផ្លឹបពីធឿនធីរ៉ាអ្នកទស្សនាបាទមកទស្សនាច្រើនណាស់បាទធីរ៉ាបាទបាទនេះតាត់ជើងក្រៅមួយពីថាលេថងតែមិនដល់ទេបាទដើរចូលដើរចូលធាក់មកជើងពីធឿនធីរ៉ាបាទតោះបន្តទៀតបាទញូចញូចតាត់កងស្មងម្នាក់មួយជើងបាទធ្ងន់គូសំធាក់ចាញ់ពីថាលេថងដាក់ចូលធឿនធីរ៉ាញូចញូចញូចតាត់កងស្មងម្នាក់មួយជើងទៀតដាខាវឆ្អឹងជនីផ្លឹបពីធឿនធីរ៉ាបាទបាទច្លោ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 បាទថយវិញព្រមបាទខាវម្ដាយមាត់ម្ដាយទៅអើយបាទម៉ាត់ដៃនេះម៉ែអើយបាទប្រមាណតោនទេនេះខាងប្រៅម៉ាត់ប្រៅផ្លាច់អូ my god អូមែនតែចេះតែនិយាយទេ
បាទឥឡូវយើងមើលរូបភាពសាថ្មីបាទនេះសរេសរងប្លង់ឲ្យចំខៅមួយផ្លាច់ព្រៃមត់ឲ្យបាទវ៉ាវណែនណាបាទមកដៃនេះណែនម៉ែណែនអើណែនអើយបាទទៅអើយបាទទៅអើយអុកដិតបាទអូយបាទមកដៃនេះគឺធ្ងន់ណាស់បាទមកដៃហ្នឹងមកដៃអុកគូតបាទខៅម្ដាយម៉ាត់ម្ដាយម៉ាត់ម្ដាយទៀតពីរដៃបីដៃពីធឿនធីរាកែងពីធឿនធីរាបោះជង្គង់អាមេតុបកាប់ចានមួយទៀតពីធឿនធីរាបាទខៅម្ដាយទៀតអីអូយបាទអ្នកគ្រប់ត្រួតទៅហើយបាទទៅហើយរាប់សិនបាទរាប់សិនរាប់សិនបាទ2បាទ4 5បាទ6 7បាទ8បាទចូលធ្ងន់ធ្ងន់ពេកព្រៃមាត់បាទមិននៅតោះបន្តទៀតចាប់ទឹកបាត់ទៅហើយបាទឥឡូវនេះចូលដល់ទឹកបាទថ្មីបាទចូលដល់ទឹកថ្មីចាប់ទឹក1ចូលទឹក2បាទទឹកមួយហ្នឹងរាប់ទៅហើយបាទរាប់ម្ដងទៅហើយបាទទាញវែងវាន់តតជើងក្រៅមួយតតសងវិញពីថាលេថងបាទធរធិរាចេញតោះមាត់ម្ដាយខៅម្ដាយទៀតទៅបាទទៅហើយបាទទៅហើយធិរាអុកពីគួតបាទកែងពីធិរាមកហើយបាទកែងពីធិរាទៀតបាទធិរាប្រងផ្ដាច់នៅកែងឬមួយក៏យ៉ាងណាចាំមើលជង្គង់ពីធិរាបាទលើកជើងទល់បាទលោកអាញាកដាលរុញប្រអប់នឹងសង្វៀនរួចក៏បំបែកចេញសិនបាទគួរដៃឲ្យវាយបន្តបាទតាត់មកជើងកាប់ចានកាប់ជើងក្រោមវិធារាបាទទៅឲ្យទៅឲ្យបាទមកចាប់កាមេរ៉ាបាទដល់កតែម្ដងបាទកន្លែងពងតវៃល្អមើលបាទតបន្តទៀតបាទគួរដៃឲ្យវាយបន្តនេះតាត់មកជើងតាត់មកជើងទៀតពីថាលេថងតាត់មកជើងទៀតពីថាលេថងម៉ាត់យកម៉ាត់យកទៅឲ្យចាក់ជង្គង់ផ្លឹបពីធារាបាទចាក់ជង្គង់ពីធារាចាក់ជង្គង់ពីថាលេថងបាទបវលមកជុំពីធារាបាទអត់មានសកម្មភាពទេកោះក៏មិនទៅអីក៏មិនទៅចាក់ជង្គង់បានមួយទៀតពីថាលេថងបាទតោះវាយបន្តទៀតធាក់ចេញពីថាលេថងធារាដើរចូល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 អោបយកតែម្ដងចាក់ជង្គង់ពីធារាចាក់ជង្គង់ពីថាលេថងបាទបាទអត់មានសកម្មភាពអីគួរឲ្យកត់សម្គាល់លោកអាញាកដានបបែកចេញទៀតបាទតោះបន្តទៀតព្រៃមិនបានទឹក2ហើយបាទឆ្វេងស្ដាំឆ្វេងបាទអូយបាទលើកកែងបំរុងតែនឹងកាប់យកតែម្ដងធាក់ចេញពីថាលេថងតាត់ជើងក្រោមតាត់កងស្មងមួយបាទធឿនធារាដើរចូលបាទសូមជូតជើងតិចបាទតោះធាក់ចេញដើរចូលបាទអូយអូយបាទបុកកែងមកបាទធារានាំធារាវាយកែងដែរហ្នឹងបាទតោះតាត់ជើងក្រោមមួយទៀតពីថាលេថងធាក់ចេញពីថាលេថងបាទខៅម្ដាយម៉ាត់ម្ដាយពីរដៃបាទពីធារាបាទសបាយសបាយតែគេសបាយនេះតែផ្លេចខ្លួនបាទគឺដេកបាទប្រិមត្តបាទតែផ្លេចខ្លួនគឺដេកហើយបាទតោះបន្តទៀតបាទតាត់ក្រោមមួយទៀតពីថាលេថងធាក់ចេញបាទតាត់ជើងក្រោមតាត់កាប់ចានតែឡើងមកដល់ខៅម្ដាយពីធារាបាទធារានេះក៏ដៃធ្ងន់គូសមដែរអោបជាប់អីយោចង់ចាញ់កាច់បាទចាញ់កាច់របស់ថាលេថងតោះបន្តទៀតមិនអន់ទេបាទកីឡាករថៃនេះនោះតោះបន្តទៀតប្រិមិត្តបាទធាក់ចេញពីថាលេថងខៅម្ដាយពីថាលេថងតាត់មួយជើងម៉ាត់ម្ដាយពីធារាទៅទៀតហើយប្រិមត្តអើយបាទបាទគៀងហើយវាយពោះទឹកម្ដាយ7វិនាទីចុងក្រោយតោះតោះបាទចាប់ទឹក2ហើយបាទចាប់ទឹក2ហើយមកខាងម្ដាយបាទចាប់ទឹកទី2ត
បាទឥឡូវចូលដល់ទឹក3ហើយបាទស្រីស្អាតឲ្យញឹមប្រព្រាយបាទដើរបាទប្រេមរបស់បាទគេហៅថាដំណើរតាក់ទាញណាបាទដំណើរតាក់ទាញបាទតបតទៀតបាទនៅខាងក្រោយផ្ទះស្រីស្អាតសម្បូរទៅដោយភ្នោអ្នកក្លាហានតបតទៀតបាទតលេថោថាទឹក3ឯងចាំកាលទៀតធ្រាក់1ធ្រាក់សងវិញពីធារាបាទទឹក3ហ្នឹងមានលេងសោចទេកែងពីធារាចាប់រាំវាយកែងពីធារាចូលពេញមកហើយចូលហើយកែងបែបនេះទាត់មកជើងបាទកែងពីធារាទៀតបាទមកកែងឡើងស្លេកមុខទៅហើយបាទមកកែងបែបនេះចូលប្រិមិត្តបាទចាក់យកចាក់យកកែងពីធារាបាទចាប់ដើមចេញអាវុធសម្ងាត់ទៅហើយបាទប្រិមិត្តបាទចាប់ដើមចេញអាវុធកំណាចហើយបាទមកកែងបែបនេះចូលប៉ឹងបាទចង់គៀងឡាក៏ថៃដែរបាទតបតទៀតបាទចូលមិនមិននេះបាទប្រិមិត្តបាទកែងកັບ1 2កីឡាករធឿនតារាតាត់មកជើងកែងឆក់1ម៉ាត់ម្ដាយកែងពិធារាបាទធារាចង់ទុកស្នាមអនុសាវរីយ៍បាទឲ្យកីឡាកររបស់ថៃឬមួយក៏យ៉ាងណាតោះបាទបន្តទៀតបាទធឿនធារាពាក់កណ្ដាលទឹក3បាទចិត្តពាក់កណ្ដាលទឹក3ម៉ាត់ម្ដាយបច្ច្រាស់ស្របពេលដែរកីឡាករថៃតាត់ចេញបាទដារិច1ដារិច3ពីធឿនធារាបាទរៀងរអិលបន្តិចប្រេមတ်បាទតោះច្រងដៃតាត់មកជើងកែងពិធារាកែងពិធារាចូលទៀតហើយបាទកែងនេះគឺសិនតែចូលកែងពិធារាម៉ាត់យកម៉ាត់យកពីដៃពិធារាតាមហើយបាទម៉ាត់យកម៉ាត់យកម៉ាត់ទៀតហើយកែងចូលពេញពីធឿនធារាទៅហើយបាទទៅហើយធាក់មកជើងទៀតបាទអាយយមកជើងនេះគឺពេញតែម្ដងបាទណែនណែនណាស់បាទណែនណែនណាស់តបន្តទៀតបែកមែនថាបែកបែកហើយបាទថាបែកគឺបែកហើយណែបាទខ្ទេចខ្ទីអស់ហើយប្រិមិត្តបាទខ្ទេចខ្ទីអស់ហើយចូលពេញពេញនេះបាទចាំមើលលោកគ្រូប៉ាដកដកស្លៃចេញទីមកលោកគ្រូបាទសុំមើលលបូនទីមកបាទធំប៉ុណាអូបាទបិទអត់ចិត្តទេបាទហូវ៉ាវតែម្ដងបាទឈាមដូចអាកមន់តោះចាំមើលថាអូបាទធំបាទចាំមើលលោកគ្រូប៉ាសម្រាប់ថាម៉េចបាទឈាមខ្លាំងបាទឈាមខ្លាំងបាទធឿនធារាបាទរត់កលាំងសង្វៀនហើយបាទចូលច្រើនពេកបាទចូលច្រើនពេកកែងបាយមិននេះគឺ5 6កែងស្ទូនស្ទូនប្រិមិត្តមិននៅបាទបែកធំអ่ะបាទបាទវ៉ែតកើតទេបាទទុកស្នាមមនុស្សសាវរីឲ្យហើយនេះចាំមើលប្រិមិត្តនេះតាត់មកជើងមកនេះទៅឲ្យបាទនេះកែងបកណោត1បាទមួយហ្នឹងគឺប្រផិតទេនេះនេះនេះម៉ាត់1មួយទៀតបាទម៉ាត់ម៉ាក់បកណោត1បាទអូប្រិមិត្តបាទតែនេះគឺអត់ត្រូវទេប្រិមត្តបាទកន្លែងត្រូវដូចជាអត់ដាក់មកប្រិមត្តបាទនេះមើលមកកន្លែងនេះទៀតបាទនេះនេះបាទម៉ាំងទៅគឺលកោទាំងក្បាលបាទនេះផ្លាច់មួយទៀតផ្លាច់មួយទៀតបាទបែកឲ្យប្រិមត្តបាទនេះកែកមួយទៀតនេះផ្លាច់បាទបែកតែខ្ចាយនេះមាត់ថែមបាទអាមេមកតាមមកតាមម៉ាំងវាយម្ដាយទៀតបាទថែមមួយទៀតបាទនេះនេះផ្លាច់បាទអូយបាទស្រីណានេះមកមកតាមតាមតាមភ័ក្រមកជើងបាទកញ្ចក់មាត់ទៀតបាទប្រេមមកដល់បានណែនណែនណាស់បាទណែនណែនណាស់នេះនេះកែងប្រេមមកចូលពេញមកមាត់ថែមតាមមកនេះបាទតាមមកមាត់បាទគេហៅថាពេញស៊ីបការថែមមួយទៀតបាទនេះផ្លុចបាទហ្នឹងហើយប្រេមមកបែកតាមពីកែងនឹងទៅម្លេះបាទគឺចូលពេញតែម្ដងមកកែងដៃរបស់ធូនធារាអូវ៉ាវបាទអស្ចារ្យណាស់ធ្ងន់ធ្ងន់មែនទែនតោះជ័យជំនះបានទៅលើកីឡាករ
បាទធឿនធារាកម្ពុជាយោបាទធ្ងន់ធ្ងរណាស់បាទម្ចាស់ខ្សែក្រវ៉ាត់ប៉ុស7បាន3ទឹកអញ្ចឹងវីដេអូនេះក៏មានប៉ុណ្ណឹងដែរហើយសំណពរទៅធឿនធារាបាទសូមហាត់បន្ថែមការឡាំការចាប់លេងជង្គង់ដោយសារយើងខ្សោយអាហ្នឹងអញ្ចឹងបបះកីឡាករខ្ពស់ពស់ហើយគេបកកាយចាប់គឺយើងលំបាកក្នុងការបិទតែម្ដងអញ្ចឹងតើតើទៅរឿងវីដេអូក៏មានប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា